សួស្តីបងបងមកជួបខ្ញុំម្ដងទៀតណាបងបងណាថ្ងៃនេះខ្ញុំមកណែនាំប្រភេទមួក classic បងបងយើងប្រើក្នុងក្រុងក៏បានយើងជិះឆ្ងាយក៏បានបងបងណាអញ្ចឹងបងបងណាដែលចាប់អារម្មណ៍ចង់បានប្រភេទមួកស្រាលស្រាលមើលទៅវាបែប classic បុរាណណាអាចយកមកមើលម៉ូតនេះបានបងបងអានេះជាប្រភេទ Exojet បងបងណាមានតម្លៃ65រៀលបងបងហើយទម្ងន់គឺស្រាលមែនតើយកហ្មងបងបងហើយអ្វីដែលសំខាន់ប៉ុងខាងក្នុងយើងអាចដោះបោកទឹកបានមកស្រឡាញ់បងបងណាអ្វីដែលចំណុចលើសពីហ្នឹងទៀតបងបងចឹងបងបងណាដែលអត់ស្រឡាញ់កញ្ចក់ខាងក្រៅយើងអាចដោះចេញបានដូចគ្នាអានេះជាកញ្ចក់ UV បងបងណាអត់ចាំងភ្នែកបងបងហើយសម្រាប់ពណ៌ផ្ទាល់ប្រភេទ Exojet ហ្នឹងពួកយើងមាន5ពណ៌បងបងយើងមានពណ៌កាប់ស្តាំងបាទពណ៌ស្លែខ្មៅឡងបាទពណ៌ប្រផេះហើយនឹងមួយទៀតពណ៌ខ្មៅស្អាតបងបងចឹងបងបងណាដែលចាប់អារម្មណ៍ប្រភេទមួក classic ប្រើក្នុងក្រុងក៏បានក្រៅក្រុងក៏បានបងបងអាចងាកមើលមើល model Exojet នេះបានបងបងណាម៉ូតនេះគឺជាម៉ូតដែលលក់ដាច់ជាងគេហ្មងបងបងតម្លៃចំណុច65រៀលបងបងណា។